ថ្នាំកម្រិត2គឺជាស្អីទៅណោះព្រឹទ្ធាចារ្យរបស់ខ្ញុំអាចស្រោចថ្នាំកម្រិត3បានណា ណែតាឯងមានដឹងទេលើកនេះមានមនុស្សចូលរួមច្រើនណាស់ អីអឺសំទោសផងសំទោសផងខ្ញុំបុកដាក់ចេតនាទេ មិនអីទេ អូត្រូវហើយគេនេះនៅក្មេងខ្លាំងណាស់ វ៉ាគេពិតជានៅក្មេងខ្លាំងណាស់ណោះ ត្រូវហើយ ពិតជា លោកមកពីរាជធានី សំសួរ ចូលរួម ថាតើ ការសល់ លោកមករាជធា ថ្នាំតាមមែនទេ នីនេះដើម្បីចូលរួមការសល់ថ្នាំដែរមែនទេ ត្រូវចូលរួម បាទខ្ញុំ ដែរ បានចប់នៅក្នុងចំណោមចំណាត់ថ្នាក់ទាំង10ប្រកាសជានំកិត្តិយសជូនអូនតា អើ ហើយ ត្រូវហើយត្រូវហើយពួកខ្ញុំក៏ទុកថាជាប់ចំណាត់ថ្នាក់ដែរគឺចំណាត់ថ្នាក់ទាំង100អាចចាត់ទុកថាពូកែហើយ ប្រឡងសល់ថ្នាំហ៎ខ្ញុំមិនដឹងទេខ្ញុំមិនបានចូលរួមទេឬមួយថាក្នុងនាមជាអ្នកសល់ថ្នាំម្នាក់ដែរលោកមិនបានដឹងពីរឿងនេះទេ ជាកន្លែងអ្នកស្រោចថ្នាំទូទាំងចក្រភពជាម៉ាចូលទៅដើម្បីរកកម្មដ្ឋាន ត្រូវហើយនេះជាឱកាសល្អក្នុងការបញ្ចេញសមត្ថភាពណា ជាអ្នកស្រោចថ្នាំកម្រិត2ហេតុអីក៏មិនជឿរឿងនេះអញ្ចឹងណាណាណាត្រង់នោះនោះនោះអ្នកស្រោចថ្នាំចក្រភពឈូយន្តក៏ចូលរួមដែរម្នាក់នេះមិនធម្មតាទេ ម្នាក់បាញ់មិញជាអ្នកសល់ថ្នាំនៅចក្រភពឈូយ៉ាងមែនទេ ហឹមក្រៅពីចក្រភពជាម៉ាចក្រភពផ្សេងៗក៏ចូលរួមស្រោចថ្នាំលើកនេះដែរតែបាននិយាយដល់ភាពរឹងមាំគ្មានអ្វីយកឈ្នះពួកយើងបានទេអ្នកឈ្នះ7អ្នកមុននេះម្នាក់ម្នាក់សុទ្ធតែជាមនុស្សចក្រភពជាម៉ាទាំងអស់ បើអញ្ចឹងខំប្រឹងប្រែងទៅ ហឹម អេណែ ណែណានាងខ្ញុំត្រឡប់មកវិញហើយអ្នកប្រុសជាយាននឹងមកដល់រាជធានីស្អែកនេះហើយ ទីបំផុតបងប្រុសសេយានត្រឡប់មកតាមសន្យា3ឆ្នាំ អ្នកប្រុសសេយានរីកចម្រើនយ៉ាងខ្លាំងរយៈពេលកន្លងមកអ្នកប្រុសបានចូលរួមបណ្ដាភ្លើងពីរចូលគ្នាបន្ទាប់មកបង្កើតបណ្ដាភ្លើងថ្មីបន្ទាប់មកសម្រាប់អ្នកខ្លាំងរបស់ចក្រភពជា បងប្ ម៉ា រុសសេយានពូកែណាស់ចុះអត្តរាជប្រយុទ្ធនៅក្បែរគាត់តើលោកដឹងថាតើគេជាអ្នកណាទេ ឈ្មោះហៃប៉តុងគឺជាម្នាក់ដែលក្នុងចំណោមអ្នកខ្លាំងទាំង10របស់ចក្រភពជាម៉ារួមទាំងរហស្សនាមថាស្រេចតកកាលពីរាប់សិបឆ្នាំមុនកម្រិតរបស់គេត្រូវបានបិទដោយរាជនីមើយទូសាយដោយមិនដឹងពីមូលហេតុរួចរស់នៅក្រុងមូតែម្នាក់ឯងរហូតមកបន្ទាប់មកអ្នកប្រុសជាយិនក៏ជួយបន្សាបបណ្ដាសាឲ្យគេតាំងតែពីពេលនោះមកគេក៏ដើរតាមអ្នកប្រុសជាយិន មូលហេតុពិតប្រាកដ សំទោសអ្នកនាងអ្នកនាងប្រហែលជាដឹងពីវិញ្ញាណនៅក្នុងខ្លួនរបស់អ្នកប្រុសសេវយិនហើយម្យ៉ាងទៀតចិត្តវិញ្ញាណរបស់អ្នកប្រយុទ្ធម្នាក់ដ៏អាថ៌កំបាំងម្នាក់នោះគេដូចជាដឹងវត្តមានរបស់ខ្ញុំហើយប៉ុន្តែល្អហើយដែលគេមិនបានប្រាប់អ្នកប្រុសសេវយិននោះណាអ្នកប្រុសសេវយិនមិនដឹងថាខ្ញុំលើកការពារដោយសម្ងាត់ទេធ្វើបែបនេះអ្នកប្រុសនឹងមិនដឹងពីក្តីមេត្តារបស់នាងទេ មិនខ្វល់ថាគាត់ដឹងឬមិនដឹងទេ